រឿងក្មេងក្មេងរឿងយុវវ័យដែលគាត់បាក់ទឹកចិត្តហ្នឹងចេះបើយើងធ្វើការប្រៀបធៀបដូចផ្ទះអញ្ចឹងកាលណាដែលយើងធ្លាប់និយាយគ្នាពីមុនមកថាសង់ផ្ទះឲ្យបុកគ្រឹះអញ្ចឹងកាលណាដែលគ្រឹះផ្ទះហ្នឹងវាអត់មាំកាលណាដែលទម្ងន់ហ្នឹងធ្ងន់តាមមកល្មមហ្នឹងក៏វាជ្រាវាស្រុតអាគ្រឹះហ្នឹងដែរយ៉ាងណាវិញមនុស្សដែលអស់សង្ឃឹមមនុស្សដែលបាក់ទឹកចិត្តហ្នឹងគឺមកពីស្មារតីមកពីទឹកចិត្តរបស់គាត់ហ្នឹងវាស្មារតីទន់ខ្សោយអញ្ចឹងកាលណាដែលមានរឿងប៉ះតកិច្ចអីពីខាងក្រៅតិចតួចមនុស្សហ្នឹងគឺងាយនឹងសែតបាទងាយនឹងដូចក្មេងដែរចូលចិត្តសែតធ្វើអារម្មណ៍សែតបាទហើយងាយនឹងងក់ងោបាទងាយនឹងងក់ងោងាយនឹងអន់ចិត្តបាទហើយដូចគាត់មានអារម្មណ៍ថា lonely គាត់មានអារម្មណ៍ឯកោអញ្ចឹងអាហ្នឹងវាមានហេតុរបស់វាកាលណាដែលមនុស្សហ្នឹងឈានមកដល់ក្នុងកម្រិតហ្នឹងវាអាចថាតាំងពីកុមារភាពគាត់មកហ្នឹងគាត់មិនសូវបានអប់រំចិត្តទេហើយមិនសូវពង្រឹងស្មារតីទេហើយអាចថានៅក្នុងគ្រួសារហ្នឹងវាសម្បូរអ្នកបន្ទុចប្រអាក់ច្រើនពេកឬក៏ថាអ្នកបន្ទុះច្រើនពេកប៉ុន្តែវាខ្វះអ្នកណែនាំផ្លូវដល់ពេលអញ្ចឹងមនុស្សហ្នឹងកាលណាដែលគាត់រស់នៅក្នុងបរិយាកាសអញ្ចឹងយូរយូរទៅវាទៅជាកើតរឿងតូចចិត្តវាទៅជាកើតរឿងប្រៀបធៀបដែលឪពុកម្ដាយខ្លះទៀតចូលចិត្តយកអាកូនខ្លួនឯងហ្នឹងទៅប្រៀបធៀបនឹងអ្នកដទៃទៅប្រៀបប្រដូចនឹងអ្នកដទៃហើយប្រៀបក្នុងន័យប្រអប់ដល់ពេលអញ្ចឹងពីមួយពេលទៅមួយពេលគឺធ្វើឲ្យកូនហ្នឹងគឺបាក់ទឹកចិត្តបាទអញ្ចឹងវាមានហេតុរបស់វាអញ្ចឹងហ៎អញ្ចឹងបើសិនជាសំណួរដូចបងសួរថាយុវវ័យដែលបាក់ទឹកចិត្តក្មេងៗដែលគាត់អស់សង្ឃឹមហ្នឹងតើតើយើងត្រូវមានវិធីអីដើម្បីជួយលើកទឹកចិត្តគាត់វិធីមានច្រើនណាស់ប៉ុន្តែវិធីដែលល្អចាំបាច់ចំពោះមុខគឺមានពីរទី1គឺសូមឲ្យឪពុកម្ដាយហ្នឹងត្រូវចេះផ្ដល់កម្លាំងចិត្តលើកទឹកចិត្តផ្ដល់ការណែនាំដល់កូនណាព្រោះកូនហ្នឹងវានៅក្នុងផ្ទះរាល់ថ្ងៃបាទហើយបើថាឪពុកម្ដាយមិនចេះលើកទឹកចិត្តកូនមិនចេះនិយាយពាក្យល្អល្អណែនាំកូននេះអាហ្នឹងតឪពុកម្ដាយហ្នឹងត្រូវរៀនសូត្រដែរបាទព្រោះហេតុអីបានយើងត្រូវរៀនសូត្រពីព្រោះយើងបង្កើតកូនមកហើយយើងត្រូវរៀនអប់រំកូនហ្នឹងឲ្យបានល្អទៅទៀតបើមិនអញ្ចឹងទេយើងបង្កើតកូនមកយើងបាត់អាការអប់រំកូននៅក្នុងផ្ទះហើយហើយខ្ញុំជឿថាខ្ញុំនិយាយហ្នឹងមិនមែនឪពុកម្ដាយគាត់មិនចេះហើយមិនមែនចេតនាឪពុកហ្នឹងគឺចង់បំផ្លាញកូនទេឪពុកម្ដាយចង់បំផ្លាញទេប៉ុន្តែពេលខ្លះទម្លាប់រស់នៅរបស់គាត់ពីដូនតាមកគាត់ចូលចិត្តតែអញ្ចឹងអ្នកខ្លះចូលចិត្តប្រាហឹង្សាដើម្បីអប់រំកូនឧទាហរណ៍អញ្ចឹងឬក៏ចង់ឲ្យកូនល្អប៉ុន្តែមិនរសើរកូនទេតែងតែយកកូនហ្នឹងទៅប្រៀបប្រដូចនឹងអ្នកដទៃហើយក្នុងន័យប្រអាប់គ្នាដល់ពេលអញ្ចឹងអាបរិយាកាសហ្នឹងវារួមរិតយូរយូរទៅវាធ្វើឲ្យមនុស្សហ្នឹងបាក់ទឹកចិត្តហើយអស់សង្ឃឹមនឹងឯងអញ្ចឹងគឺបើជាយោបល់របស់ខ្ញុំគ្រូខ្ញុំក៏គាត់ផ្ដាំដែរថាក្មេងវាកើតមកវាមានការជំរុញលើកទឹកចិត្តវាមានក្តីសង្ឃឹមហើយកុំតែយើងយកអីទៅសកត់វាអាសក្តានុពលហ្នឹងវាមកអញ្ចឹងសុំតែឪពុកម្ដាយហ្នឹងកុំតែបំបាក់ទឹកចិត្តកូនកុំតែប្រៀបធៀបកូនប្រអប់កូនទៅកូនហ្នឹងវាមកអូតូម៉ាទិកយ៉ាងទី1ទី2បុគ្គលកូនខ្លួនឯងហ្នឹងយុវវ័យខ្លួនឯងហ្នឹងក៏ត្រូវចេះពង្រឹងខ្លួនឯងដែរមើលថាបើយើងទន់ជ្រាយហេតុអីបានគេខ្សោយណាស្ដាប់ធរខ្លះទៅស្ដាប់លោកគ្រូបុត្រសវងខ្លះទៅស្ដាប់ព្រះអង្គគូសុភាពអីខ្លះចឹងទៅស្ដាប់ព្រះអង្គឡុងចន្ទាអីខ្លះចឹងទៅព្រះអង្គសានសុជាអីចឹងទៅអាហ្នឹងគឺថាយើងអប់រំចិត្តអប់រំចិត្តខ្លួនយើងហើយបើសិនជាបងប្អូនជាសិស្សថ្នាក់ទី12ឬក៏ជានិស្សិតមហាវិទ្យាល័យទេអាចមករៀនទៅដូចអ្វីដែលគ្រូតចេះនេះក៏ជាផ្នែកមួយនៃការចែករំលែកប៉ុន្តែសម្រាប់បងប្អូនយើងដែលចង់សិក្សាបន្ថែមរៀនឲ្យបានច្រើនជាងនឹងទៀតអាចមកជួបខ្ញុំនៅ LSI ក៏បានហើយខ្ញុំជួយចែករំលែកបន្តទៅទៀតអាហ្នឹងគឺសំខាន់ណាស់ហើយមួយទៀតអាសាទំនេរយើងសែបគប់ខ្លួនយើងជាមួយបុគ្គលដែលគាត់មានក្តីសង្ឃឹមបុគ្គលដែលគាត់មានភ្នត់គំនិតរីចម្រើនអីចឹងទៅគាត់ជួយយកខ្លួនយើងទៅសែបគប់ជាមួយបុគ្គលទាំងអស់ហ្នឹងអាហ្នឹងអាចចូលរួមចំណែកក្នុងការជួយលើកទឹកចិត្តខ្លួនយើងជួយធ្វើឲ្យខ្លួនយើងរស់នៅក្នុងក្តីសង្ឃឹមបាទជួយខ្លួនយើងឲ្យចេះអភិវឌ្ឍខ្លួនយើងដែរបាទអ
ជីវិតយុវវ័យខ្លះដូចស្គរអញ្ចឹងស្គរវាប្រហោងក្នុងប្រហោងធ្លុងហ្មងអញ្ចឹងដូចស្គរអញ្ចឹងអញ្ចឹងមានន័យថាក្នុងជីវិតហ្នឹងវាស្មុគស្មាញវាអាប់អួរដឹងតែខ្លួនឯងមិនចេះដឹងខ្លួនឯងហ្នឹងមិនមានការងារធ្វើជាដុំកភួនដឹងតែខ្លួនឯងហ្នឹងមិនសូវមានលុយមានកាក់អីទេប៉ិនរឹកសំញែងចេញមកខាងក្រៅហ្នឹងម៉ែមកបេនមែនទេបើថាស្លៀកពាក់វិញពេលខ្លះសឹងលុយជាងកូនគេអ្នកមានទៅទៀតបាទហើយបើនិយាយពីរឿងហាមាត់ចាយលុយចូលហាងកំងមហូបហ្នឹងដូចសឹងថាលុយម៉ែផ្ញើមកចាយមួយខែសឹងកំងមហូបមួយថ្ងៃហ្នឹងមួយពេលហ្នឹងអស់ហ្មងអាហ្នឹងគឺរឹកសំញែងបាទដែលចេញមកអញ្ចឹងអាហ្នឹងដោយសារអីអាហ្នឹងវែងហើយវែងហ្មងគាត់កំពុងតែវងវែងគេហៅថាកំពុងតែលងនៅក្នុងការសុបាយរំជើបរំជួលក្នុងរយៈពេលខ្លីអាហ្នឹងភាសាអង់គ្លេសគេហៅថា short term excitement បាទការសុបាយរំជើបរំជួលក្នុងរយៈពេលខ្លីដែលអ្នកហ្នឹងឯងគឺគាត់អត់មានមូលដ្ឋាននៃការគិតស៊ីជម្រៅនិងការគិតទៅអនាគតទេហើយសួរថាបើឪពុកម្ដាយដែលមានកូនស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងឯងសួរថាតើលោកឪពុកអ្នកម្ដាយហ្នឹងគាត់រំពឹងអីហើយបើសិនជាឧទាហរណ៍ថាបើកូនហ្នឹងស្ថិតនៅក្នុងស្ថានភាពអញ្ចឹងម៉ែឪដឹងអត់អីទេហើយចុះបើម៉ែឪអត់ដឹងទៀតហ៎មែនទេម៉ែឪអត់ដឹងទៀតហើយចុះបើម៉ែឪអត់ដឹងហើយស្រាប់តែមកសាលាហ្នឹងគាត់អត់សាលាមិនបានយកចិត្តទុកដាក់ទៀតឧទាហរណ៍អញ្ចឹងសួរថាតើឪពុកម្ដាយដែលគាត់បញ្ជូនកូនមករៀនហ្នឹងសង្ឃឹមអីមែនទេអញ្ចឹងហើយដែលកន្លែងហ្នឹងដែលខ្ញុំមើលឃើញថាទាំងខ្ញុំទាំងលោកគូកំអឿនទាំងគណៈនាយកដតីផ្សេងផ្សេងជាច្រើនទៀតនៅ LSI ក្នុងនាមយើងជាអ្នកអប់រំយើងឈឺឆ្អាលកន្លែងហ្នឹងគឺថាយើងពិតជាខ្វល់ខ្វាយអំពីអនាគតរបស់បងប្អូននិស្សិតអនាគតរបស់អ្នកសិក្សាទាំងអស់ហ្នឹងដោយសារយើងយល់ពីតម្រូវការរបស់ឪពុកម្ដាយថាទាំងយើងទាំងគេជាម៉ែជាឪយើងចង់ឃើញកូនយើងคล้ายទៅជាបុគ្គលយ៉ាងម៉េចមានចំណេះដឹងយ៉ាងម៉េចមានសិលធម៌រស់នៅយ៉ាងម៉េចមានអាជីពយ៉ាងម៉េចមានលុយកាក់ចាយយ៉ាងម៉េចថ្ងៃក្រោយជាមនុស្សយ៉ាងម៉េចនៅក្នុងសង្គមយើងចង់ឃើញអ្នកនឹងល្អអញ្ចឹងហើយបានយើងខិតខំប្រឹងប្រែងគ្រប់បែបសពបែបយ៉ាងបរៀនក្នុងថ្នាក់មិនគ្រប់ចូលក្នុងសិក្ខាសាលាមិនគ្រប់ខ្ញុំច្នៃពេលវេលាខ្លះមកអង្គុយដើម្បីឲ្យបងប្អូនយើងកំពុងតែសួរសំណួរនេះអញ្ចឹងចែករំលែកខ្លះទៀតអាហ្នឹងហើយទោះបីជាបងប្អូនយើងមិនបានអញ្ជើញមករៀនផ្ទាល់នៅ LSI ក៏ដោយបាទក៏បងប្អូនអាចបានស្ដាប់តាមវីដេអូឃ្លីបខ្លីៗមួយចំនួនក្នុងនេតិសំណួរចម្លើយតកតងទៅនឹងបញ្ហាជីវិតតកតងទៅនឹងការសិក្សាតកតងទៅនឹងការងារដែលបងប្អូនយើងកំពុងតែអង្គុយសួរនេះ